ពួកគាត់សើលាក់ទឹកដៃលាក់អីអ៊ីនវ៉េតបើអ៊ីនវ៉េតអីខ្ញុំមើលដឹងទេនិយាយចន់ចាប់ហ្នឹងទៅតាមបើបើឡាបាទឥឡូវខ្ញុំសូមអតិសនីមកពូអ្នកខ្លាហានរបស់ខាងធីមអឺនៃក្រុមធីមសុភេងធីមបងសុភេងបាទបើធីមបងសុភេងមានការីត្រូវបានលេងពី AZ បងសុភេងលេងជាមួយនឹង Tiger Real បាទហើយជួយជា cosplay យើងអស់ឈ្មោះអីគេជីប៊ីយូសាបាទគាត់លេងជាមួយនឹងផាសាហើយក៏ដូចជាហេណាលេងជាមួយនឹងឌីគីផារកោតែដាច់ first slot បាត់ហើយបងសុភេងបាទស្វាគមន៍មួយបាត់ហើយបាទពីស៊ីខ្ជូតបាទផារកោគាត់លេងជាមួយនឹងហេខាត់ដូចគ្នាប៉ុន្តែគ្នាភ្លាមឃើញទៅ event ជាមួយនឹងបលូបោះដូចគ្នាបាទបាទអូយ៉ាយ៉ាងមិនដែរតែចោចចាក់យកតែម្ដង early game ទៅមុខហើយទេយ៉ាងមិនដែរតែអាចយកបានដែរទេគណៈពេលមានការ flick ចេញផងដែរបាទបាទចូលចាក់អេសិនមកជួយពីជួយមើលអូប៉ុន្តែដាច់មកវិញដូចគ្នាពីហេណាបាទដល់ទៅ3ម៉ូតូបាទធ្វើស៊ីហេណាបាត់ទៅហើយខ្លាចទីពងគ្រួចបាទដោយសារមិនចូលទៅដល់ចូលទៅដល់ប្រសូបើគេហើយបាទអញ្ចឹងចូលដល់ទឹកដីគេជ្រៅដែរបាទយើងងាកមកមើលធីមសៀកនោះក៏មានជាមួយនឹងមីណាឈេរីមីណាឈីទៀតបាទ cosplay យើងបាទលេងជាមួយនឹងណាណាហើយយើងមានជាមួយនឹងEla Evergarden គាត់លេងជាមួយនឹង Angela ហើយ Sia Ling Pho យើងហ៎លេង Leomon Fire គាត់លេងហៅបាញ់ភ្លើងនេះគាត់ហ៎លេងអេសបខ្ញុំឈ្មោះភ្លើងខ្ញុំត្រូវលេងអាភ្លើងបាទតែវលេងរបស់គាត់ដែរបាទប៉ៃមែនតែវមើលប៉ៃមែនតែវ delivery ពោតលេងដល់សេចក្ដីមានរបស់ខាងធីមបងសុភេងដែរទេបាទភ្លាមភ្លាមខាងធីម Sia Ling Pho អូក្រុមនេះការអាទីចាក់មកជុចធ្វើអូយកបានលើ SS វាយលើហេណាជីម្ដងតបខៀបបាត់ហើយអត់ទេយ៉ាងមិនដែរឡើងជាងមួយសិនកាត់ទៀតរីខលទៅផ្ទះយកតែម្ដងសាគាត់លុយ HP ហ្នឹងណាបាទលុយលឿនដែរហ្នឹងបាទនាទីទី4នាទីទី2លេវ4បាទភ្លាមភ្លាមជាមួយនឹងសេវាកម្មដឹកជញ្ជូនរបស់អត់ទេជូនដល់បុគ្គលិកដល់2នាក់ទៀតបាទហើបានបុគ្គលិក2នាក់យកបាន2ខៀលយកបាន2ខៀលហើយបិទ4តូននឹង0ភ្លាមភ្លាមជាដល់សានបាទពេលខាងក្រុមសៀកជាមួយនឹងតេឡេខាងក្រុមបងសុផេងតែមើលមើលលេវត្បូងនឹងទាំងប៉ះគ្នាធម្មតាធម្មតាជាមួយទៅដល់លេតហ្គេមវិញហ៊ីផារ៉ាហ្គនលេងសិតកើបបាទហេលខាត់ជាមួយអ្នកនាងទឹកដៃហេលខាត់របស់ផារ៉ាហ្គនវិញមើលបាទបាទអូភ្លាមភ្លាមអូចូលខ្លួនតែតែមកដល់ហើយខាងក្នុងនេះអោទីយកតែម្ដងហ្វឺខាចាត់លើអេសិតបើជាមួយនឹងអូវើខ្លុកយ៉ាងមិនដែរតែអញមានបញ្ហាគណៈពេលក្នុងនេះ4ម៉ូតូដែរតែម្ដងជាមួយនឹងសមាជិករបស់ខាងធីមបងសុផេងតែម្នាក់ឯងតែម្ដងធ្វើអត់ចេញទេបាទតែប៉ិនមានហេណាចាប់ដែរតែគួរចាប់អោទីអាចខោនធ្វើបានទៀតទៀតហេរ៉ូលីងគឺល្អហ្មងបាទហ្នឹងហើយចឹងហេរ៉ូលីងក៏បាក់ចាប់ដែរឥឡូវឈ្មោះតិចនេះបងប្អូនដែរ Fire ជាប់ជើងបាត់ហើយអស់ Passive Flick យកតែម្ដងអូលឿនដែរបាទស្គាល់ភ្លើងហ៎បាទមិញមិនដាក់អោទីតន់ដាក់ដាក់អត់តន់ទេសំខាន់ភ្លើងភ្លើងអគិសនីយើងអាកុយម៉ាក់អីដឹងតើស៊ូ Fire បាទយ៉ាងមិនដែរដើមមានការកេះកេះទៅលើដើកបាទដើកនេះអត់ដឹងធ្វើមុខប្រហូបអីទេតែតែក្នុងនេះលោតចូលមកគាត់មួយអោទីយកតែម្ដង Counter Skill អមតែចាក់ពីតោះយ៉ាងម៉េចដែរដាច់បងសុភេងមុនគេទី Fire ក្នុងនេះជាប់ RT វាយដាច់លើហេណាជីម្ដង Killing Spree អត់ទេយ៉ាងម៉េចដែរតបគេបាត់ហើយក៏ដូចជាមានការបង្វល់ជាបន្តពី Fire ផងដែរយ៉ាងម៉េចដែរភាសាអញមានបញ្ហាផងដែរពី User ជីប User បាទអូបាទជាប់ Stand គុំម្ដាយជាប់ Stand មែនតែនហើយក្នុងនេះយ៉ាងម៉េចដែរឈឹមក៏យ៉ាងលោកក៏អត់ហ៊ានធ្វើអីដែរដូចគ្នាបាទគាត់ថយសិនអូ7 0ណាស់ក្បីពិតជាអឺលក្ខណៈថាការលេងរបស់ធីមសៀមគឺបានល្អមែនតែនតែម្ដងបាទនាំមក7ទៅ0ទៅលើធីមបងសុភ័យប៉ុន្តែយើងមើលថាផារ៉ាហ្គនគាត់អត់បានចេញវាយទេមើលពេលគាត់ចេញវាយវិញតែជាណាណាបាទមិនដែរលោតតោងជាងតោងអីពេញហ្នឹងប៉ុន្តែមានការប្រលីងចូលបាត់សឡែនយ៉ាងមិនដែរមកទេយកបានមកវិញដូចគ្នាពីផារ៉ាហ្គនចាទីគ្រូវាយសើពេលនេះយ៉ាងមិនដែរផារ៉ាហ្គនជាមួយតែវវាយគ្នាយកតាមដោចាក់ខោបាត់ហើយ4ស្ទែងដាក់លេខនេះសោងាំងប្រលីងចេញលីខលហូមស្វីតហូមប៉ុន្តែអត់តន់ចប់បាទតែអាន់ស្តុបធបយកតែម្ដងអូ my god រកានចាញ់វាយបានបានតាខៀលបាទបានដល់ថាអីយេបាល់ដាច់អើយខ្ញុំខ្ញុំធ្វើមកជើងប៉ាំង10បាត់ទៅហើយ19នេះ19បាទបែមិញ BC កាត់លឿងមកមិញអូកាត់លឿងទៅអើយសោះជាម្ដាយបាទលោកចេញតាន់លោកចេញតាន់មកអញ្ចឹងឥឡូវបបាយប្រមាន់បានហើយ1តូននឹង9ជាបាត់ដល់សាននៅក្នុងនាទីទី4ចូលនាទីទី5នេះបាទបាទចាំ complex នេះដែលបានទស្សនានៅកំពុងតែទស្សនានេះគឺ complex ចូលរួមទស្សទាយដើម្បីយករង្វាន់ដែលការឆ្លើយសំណួរយករង្វាន់អូឡើងសេះយកតែម្ដងអីយ៉ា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 សៀអេសៀចូលបានហើយប៉ុន្តែបាទមានការអន្តរាគមចូលមកពី Angela ផងដែរចូលខ្លួនមានមានគ្រោះថ្នាក់មិញជក់ជួយហួយហងមិញបាទបានអីគេប្រហែលមីណាក៏លេងមក Angela ហ្នឹងបាទមិនដែរក្នុងនេះមានការចក់កោះ skill ជាប់3 arrow ប៉ុន្តែគាត់ម្នាក់ឯង Killing Spree បាត់ទៅហើយ Asset ដាច់ដូចគ្នានៅខាងក្រោម
บ่ามึงไวญ้อมมาខ្ញុំหากองตอมหาหาน่ะไวบ่ញ៉ៃบ่าเล่นอะเตียวดาซีสบายอ่ะซี5งบ0บ่าอะซิสแตนต์5ទៀតบ่าลอยเลื่อนเลื่อนแม่นแต่โหนี่เตรียมคอគ្នាดอ 5k โห 5k ក្នុងที5นําមក11คิวตัวนึง1บ่าតែឈ្មោះមើលថាเกมนี้នឹងទៅเล่นเกมទៀតនឹងទៅជាយ៉ាងណាបាទចឹងไวบ่ายออสตรีเดี๋ยวអ្នកនាតោះតែឈ្នះ2เกมបានយើងអាចទទួលបានជ័យជំនះនោះតែសំលេងស្ដាមកអុយទឹកអ្នក3ទៅអាតែអូបាទមិញប៉ាំងប៉ាំងទៅអីបាទ20ស្ដាពីហេនណាហ្គេមីងអូបាទណេតស្ដាឲ្យភ្លាមតែម្ដងវ៉ាអូខេអញ្ចឹងយ៉ាងណាវិញយើងជម្រើមើលអ្នកនាងចឹងកុំភ្លេចអ្នកដែលតាមដានទស្សនាកុំស្ទន់អស់សង្ឃឹមបើសិនយើងពេញចិត្តតែខាងក្រុមណាយើងជឿរកក្រុមហ្នឹងទៅដោយសារការប្រកួតបែអូស្ត្រីយើងជម្រើថាក្រុមណាអាយ៉ាស្វាគមន៍បងសុភេង3ទល់នឹង1ហេដូចគេខូចពេកអីខ្ញុំអ្នកឯងមកបាយខ្ញុំហូតនេះចោមឆ្មាបាត់ហើយសោងាងម៉ុនស្ទើខៀវយកតែម្ដងបាទโอ้ my god យ៉ាងម៉េចដែរចាំមើលគ្រូឯងសោះចាក់គ្នាយកតែម្ដងឡាសេះចាក់ស្លូតដេញវាយយកតែម្ដងផារ៉ាហ្គោនកាច់ប្រែសិនខ្ញុំគិតទៀតយ៉ាងម៉េចដែរ2ទៅ1អត់ដែរហ៊ានអត់ហ៊ានវាយគ្រូឯងចាដកជិះធីមអូថាទៅបាត់ទៅហើយលឿនមែនតើនិយាយទៅពួកគាត់សើប្រូ player ចឹងគាត់ដឹង styling មិនអីហត់ហួចមកបាទដើរឆាច់បែបប្រហតែគ្នាបាទមិញបើសើវាយផារ៉ាហ្គោនដៃផារ៉ាហ្គោនថាដកជិះធីមួយហ្នឹងតែចាស់ទៅនិយាយវាលេងស្ដាប់អីបាទចាំតែបាននិយាយចឹងតែប៉ុណ្ណឹងគាត់នៅក្រុងមួយគ្នាខាងបាទបាទចឹងទៅវត្តភាពគង់វងតែមិនមែនហ្គេមនេះទេចឹងដាក់ឲ្យអស់ដកអស់ដៃតែម្ដងចឹង12ទៅ1ចាំដល់សានហ្គេមមុនអេហ្គេមប្រមុនហ្នឹងដូចគ្នាហេខាងដើមបុកបុកវែនបុកហ្នឹងបុកបុកវែនបងបងអ្ហ៎ណាដល់លើហ្គេមក៏ចាញ់វិញដែរហើយជាមួយថ្ងៃការប្រកួតនេះជាមួយចាញ់ដែរកែប្រែស្ថានភាពបានដែរទេពួកគេថាតារារបស់ធីមសៀកខ្លាំងលែនដំបងប៉ុន្តែគេថាគាត់អត់មានហើយរំអំចឹងឡេតហ្គេមជួបការគេអាចបាយបានអីតែយ៉ាងតែមតែតាត្រាគាត់ក៏មានលីងឡេតហ្គេមហើយក៏មានលីអូឡេតហ្គេមហើយឡូឡេតហ្គេមទៅអាចអេសិតអីមានទៅវាយបានវិញអញ្ចឹងណាបាទឥឡូវខ្ញុំទៅដល់ឡេតហ្គេមមើលអ្នកទាំងអស់គ្នាប៉ុន្តែនិយាយពីប្រភេទហេរ៉ូហេលខតគឺល្អតាំងពីអឺលីរហូតដល់ឡេតហ្គេមហេរ៉ូគឺពេលណាក៏អាចវាយបានដូចគ្នាចោលចាក់ចោលពីរោយ៉ាងមិនដែរចងជើងមួយចោលលើអតែវត្តហើយឯងDelivery ចាប់អ្នក delivery 1 CP តាំងពីខាងមកបាត់ចិនបាញ់បាំងសេខាហើយនឹង Realme អញ្ចឹងម្ដងនេះជឿថារង្វាន់ម្ដងនេះមិនដឹងថារង្វាន់បានរង្វាន់អីគេទៀតទេបាទត្រឹមត្រូវបាទក្នុងនេះឡើងសេពីសៀហៅសេសៃហូមអត់ដឹងបាយណាគេទេបងកទីកទៅយ៉ាងមិនដែរមានការវ៉ាទី Fire ជាប់4ណែដូគេលេងស្រីយកបានលើហេណាបាត់ហើយក៏ដូចជាមានការចូលខ្លួនមើលពី Angela ផងដែរស៊ីខ្ជូចូលខ្លួនអីសៀចូលអូមីណាចូលខ្លួនសៀហើយគាត់អមីណាចូលភ្លាមសៀបាក់ប្លង់មកជួបខ្លួនខ្ញុំបាត់លីងអូបោះសៀអូយ៉ាងមិនដែរខាងក្នុងនេះផាល់ហ្គោ1ទៅ3 1ទៅ4ដាក់លេខដេកបាត់ហើយសូមសំលេងវ៉ាត់អោតអូអរទេនៅសពីអ្នកទៀតទេបាទនៅសពីអ្នកទៀតណាបាទអូតតដៃមកមើលបន្ទុកទៀតទៅមក2ទៅនឹង23កើកើតិចតិចហ៎តែខែយុទ្ធសាស្ត្របងកើកើបងកើកើតិចតិចតិចទេដូចសាក់ថ្មអញ្ចឹងអាសើថ្មបាទយើងមិនអាចសាក់យកពេញសាក់តិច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 ទៅពេលយើងថ្មពេញខ្ញុំកត់ទៀតអាតែមកទៀតហើយចូលចាក់យកតែម្ដងវាយ1ទៅ3ចាទី1កើក្នុងនេះយកបាត់លើ SS អាទីថែមិនតង់ទៀតចូលសាក់យ៉ាងម៉េចដែរបងសុភ័យយ៉ាងម៉េចដែរទុកចោតដែរទេចោតលំបាគេថាលោចាក់យកចាក់យកតែម្ដងបាទគឺទីមេច្រើនមែនតើទុកសឹងតែមិនជាប់ទេបាទដោយសារតែ Hero Link ហ្នឹងគឺដោយសារតែយើងហ្វាមលឿនវាយល្អទៀតទៅគឺគ្រុយច្រើនតែចាក់ទីមេច្រើនណាហ្នឹងហើយជាប់ទេប៉ុន្តែយើងជំរឿមើលទោះបីជាខាងក្រុមធីមបងសុភ័យម្ដងណាការនេះដោយសារតែ Hotel Rich Kid បាទលក្ខណៈថា Delivery បានលុយច្រើនឥឡូវជួល Lot ក្នុងតម្លៃថោកទៀតអើយហើយ Lotតាឡុតឆាមកលក់ដល់ផ្ទះតែម្ដងបាច់ទិញដល់តូបគាត់ទេបាច់ទេបាទសាតាតើមានសេវាកម្ម delivery ដឹកជូនដល់សៃតវិមានយកតែម្ដងបាទបាទយ៉ាងមិនដែរឡើងសេះចាក់ស្លូអូអូនចេះអេនចលាជុកខ្លួនបងទៅបងចាក់ដាក់មកអូចាក់យ៉ាងមិនដែរចូលចាក់អេសកង់កង់តែម្ដងអាទីថែម្ដងទៀតយ៉ាងមិនដែរបើបងសុភ័យដាច់ដែរទេគណៈពេលបងសុភ័យឈីយើងក្នុងការឃ្លៀនលែនមានការបង្វល់អាទី1 fire យ៉ាងមិនដែរ fire យកបាយបងសុភ័យដបខៀវអេនចលាផងដែរក្នុងនេះសតធូមេសេនេះចងជឿតែមួយឯណាញ៉េះហ៎អេញ៉ោះហ៎ញ៉ោះហ៎សំលេងស្តាពេញសេះតាវិមានតែម្ដងយ៉ាងមិនដែរអាយឌីហ្វេនជាប់ដែរទេទីស្រេងបាត់ឡងបាត់បងយកតាមដងជាមួយនឹងវាយទៅលើបេះតាមដងវាយទៅធំយោហើយអូវាយថយសិនអត់មានកូនចៅមកបាទអូបើកឲ្យ fire ចូលដុត fire ចូលដុតដុតរៀបពេញដល់ហូបាទឈ្ងុយហ៎បាទ fire ដុតឈ្ងុយតែអូឡតមកដល់ទៀតបាទឡតមកទៀតអាតែចូលវាយដល់បេះយកតាមដងជីជីបាទអូ my god ហ្គេមបើមួយជ័យជំនះក៏បានទៅលើក្រុមសៀបាទរៀបតែកັບគាត់របស់យើងមាន best of 3អញ្ចឹងយើងនឹងលេងឈ្នះ2ហ្គេមបានឈ្នះណាទាំងអស់គ្នាអញ្ចឹងយើងជឿថាទៅដល់ហ្គេមទី2ទី3នោះខាងក្រុមធីមបងសុភ័ក្រអាចនឹងខាំបែកទៅលើក្រុមសៀកក្នុងឥឡូវទាយមើលថា
ហារកងណៃខំបែកតែវិញបានទេបើថាខ្ញុំថាបានចុះខ្ញុំថាបានដូចគ្នាបងសុផេងខ្ញុំថាបងសុផេង